រាជរដ្ឋាភិបាលកម្ពុជាសម្រេចបោះពុំក្រដាសប្រាក់គម្រោង 15,000 រៀលដើម្បីអបអសាទរគម្រោងខូប15ព្រះវស្សានៃការឡើងគ្រងរាជសម្បត្តិរបស់ព្រះមហាក្សត្ររាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចតេជោហ៊ុនសែនជាប្រមុខដឹកនាំបានសម្រេចបោះពុំក្រដាសប្រាក់គម្រោងថ្មី 15,000 រៀលដើម្បីអបអសាទរក្នុងឱកាសព្រះរាជពិធីបុណ្យគម្រប់ខួប15ព្រះវស្សានៃការយាងក្រុងព្រះបរមសិរីរាជសម្បត្តិព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពស្ការៈដល់ខ្ពង់ខ្ពស់បំផុតដំណឹងនៃការបោះពុំក្រដាសប្រាក់គម្រោងថ្មី 15,000 រៀលដែលនឹងគ្រោងដាក់ឲ្យចរាចរនៅពេលខាងមុខនេះធ្វើឡើងនៅព្រឹកថ្ងៃទី3ខែតុលាឆ្នាំ2019នេះក្នុងឱកាសព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមេដាជាតិខ្មែរសព្រះរាជហឫទ័យប្រោសព្រះរាជានុញ្ញាតឲ្យសម្ដេចតេជោហ៊ុនសែននិងឯកឧត្តមជាច័ន្ទតូអគ្គទេសាភិបាលធនាគារជាតិនៃកម្ពុជាចូលក្រាបថ្វាយបង្គំគាល់នៅព្រះមហាប្រាសាទខេមរិនក្នុងព្រះបរមរាជវាំងនេះបើតាមការចុះផ្សាយរបស់ទូរទស្សន៍ជាតិនៃកម្ពុជាសូមជម្រាបថានៅថ្ងៃទី29ខែតុលាឆ្នាំ2019ខាងមុខនេះគឺជាព្រះរាជពិធីខួបលើកទី15នៃការយាងក្រុងព្រះបរមសិរីរាជសម្បត្តិរបស់ព្រះមហាក្សត្រព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនី